Radio Free Asia. រដ្ឋសភាបានអនុម័តលើសេចក្តីព្រាងច្បាប់អង្គការសមាគមចាប់សពគ្រប់នៅព្រឹកថ្ងៃច័ន្ទនេះគណៈដែលតំណាងរាស្ត្រប្រឆាំងពហិការមិនចូលរួមអនុម័តច្បាប់នេះការអនុម័តលើសេចក្តីព្រាងច្បាប់អង្គការសមាគមនេះមានតែតំណាងរាស្ត្រប្រជាជនកម្ពុជាចំនួន68នាក់ប៉ុណ្ណោះដែលលើកដៃបោះឆ្នោតគាំទ្រច្បាប់ដែលស្ថិតក្នុងភាពដ៏ចម្រូងចម្រាសនេះក្នុងពេលអនុម័តសេចក្តីព្រាងច្បាប់អង្គការសមាគមដែលមាន9ជំពូក39មាត្រាមានការកែតម្រូវត្រង់មាត្រា5នៅជំពូកទី2ដោយបដូរចំនួនសមាជិករូបវ័ន្តបុគ្គលសញ្ជាតិខ្មែរពី5នាក់មក3នាក់វិញដែលម្នាក់ម្នាក់មានអាយុចាប់ពី18ឆ្នាំឡើងទៅទាំងមូលសមនមាត្រសូមគោរពរាយការណ៍ជូនសមាជិករដ្ឋសភានិងអង្គសភាជ្រាបសម្លេងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលមានចំនួន68សម្លេងសូមអរគុណអានេះជាសិទ្ធិរបស់គេដែរវាព្រោះចេះព្រោះថាធម្មតាស្អីក៏ដោយវាមិនដែលល្អឥតខ្ចោះទេហើយអញ្ចឹងទេគឺថាតែខ្ញុំគិតថាការរិះគន់ជាសិទ្ធិរបស់អ្នករិះគន់ហើយជាមួយនេះគឺច្បាប់នេះជាច្បាប់ដែលទន់ភ្លន់ហើយយើងប្រើពេល20ឆ្នាំដើម្បីធ្វើច្បាប់មួយនេះហើយច្បាប់មានតែប្រមាណទំព័រទេបើប្រៀបធៀបនឹងច្បាប់ដទៃមានច្បាប់ណាដែលធ្វើដល់ល្អន់មកចាត់ឲ្យទទួលយកមតិយោបល់ច្រើនដូចច្បាប់នឹងទេចំណែកនៅក្រៅបរិវេណរដ្ឋសភាវិញអ្នកតវ៉ាមកពីសង្គមស៊ីវិលនិងសហជីពជាដើមប្រមាណ500នាក់ស្រែកទាមទាររដ្ឋាភិបាលទម្លាក់ចោលច្បាប់នេះប៉ុន្តែការទាមទារឈ្មោះទៅមុខរដ្ឋសភាត្រូវបានរារាំងដោយកងកម្លាំងសមត្ថកិច្ចដែលយាមកាមយ៉ាងតឹងរឹងហើយការយាមការនេះទៀតសោតគឺមានការដាក់រនាំងបិទផ្លូវដោយកងកម្លាំងសមត្ថកិច្ចប្រដាប់ដឹកខាយនៅដំបងថែមទាំងត្រៀមឡានទឹកទៀតផងការពីថ្ងៃ12កក្កដាគណៈបក្សសង្គ្រោះជាតិចេញសេចក្តីថ្លែងការណ៍មួយដែលបង្ហាញចំហរបស់ខ្លួនថាមិនគាំទ្រឲ្យមានច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក្នុងដំណាក់កាលបច្ចុប្បន្ននិងស្នើឲ្យរដ្ឋាភិបាលពិចារណាឡើងវិញក្នុងការកែសម្រួលសេចក្តីព្រាងច្បាប់នេះគណៈបក្សសង្គ្រោះជាតិបង្ហាញការសោកស្ដាយនិងខកចិត្តចំពោះរដ្ឋសភាដែលមិនទទួលយកគំនិតយោបល់ស្ទើរតែទាំងស្រុងរបស់គណៈបក្សនិងអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិនឹងបានប្រញាប់ប្រញាល់ក្នុងការប្រជុំអនុម័តលើសេចក្តីព្រាងច្បាប់ដ៏ចម្រូងចម្រាសនេះបើទោះបីជាសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលត្រូវបានអនុម័តចេញជារូបរាងដោយគណៈបកប្រជាជនកម្ពុជាយ៉ាងនេះក្តីក្រុមអង្គការសង្គមស៊ីវិលនៅតែទាមទារឲ្យទម្លាក់ចោលច្បាប់នេះពីព្រោះថាច្បាប់នេះមានការរឹតបន្តឹងសិទ្ធិសេរីភាពនិងសកម្មភាពរបស់ពួកគេស្របពេលដែលសហគមន៍អឺរ៉ុបនិងអង្គការអន្តរជាតិមួយចំនួនទៀតគម្រាមផ្ដាច់ជំនួយដល់កម្ពុជាចំពោះការអនុម័តច្បាប់នេះខ្ញុំរ៉ាន់សំណាងវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋសភា